ងដែរងទងហូលេងលោកបាក់បណ្ដេញរងរមិញលើកាន់ស្រាររលឹមរលងរិទ្ធមើលតាហើយផែលមកឯអាត្មាហើយមិនមិនណាអំពីអំបែតប៉ះលើប្រែងញាតិមកបណ្ដាច់មិនដោបោផាលើគុំជារូប